គោរពនឹងជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះគឺជាថ្ងៃទី14ខែមេសាឆ្នាំ2023តើជាថ្ងៃចូលឆ្នាំតែថ្ងៃចូលឆ្នាំហ្នឹងយើងចូលរហូតដល់ម៉ោង4ទិញទួចណោះបានចូលឆ្នាំឥឡូវខ្ញុំមកដល់ផ្ទះពីពេលព្រឹកបន្តិចបាទខ្ញុំមកដល់ផ្ទះហ្នឹងមករៀបចំធ្វើម្ហូបទិញទួចយើងស្លការីមួយឆ្នាំអញ្ចឹងហើយយើងមករៀបចំផ្ទះដាក់ទឹកក្រូចដាក់អីមកត្រៀមយើងចូលឆ្នាំនៅពេលល្ងាចផងដែរបាទឥឡូវខ្ញុំមកដល់ផ្ទះហើយខ្ញុំឃើញឪពុកគាត់គាត់ធ្វើជោមដាក់កន្លែងជោមរបស់គាត់ចំបីស្អីអីចឹងណាហើយមកដល់ផែមិនទោសទៀតគាត់ឃើញបងស្រីរបស់ខ្ញុំហ្នឹងបងថ្លៃរបស់ខ្ញុំគាត់កំពុងតែរៀបចំស្លមួយឆ្នាំគេហៅថាអីគេស្លការីមួយឆ្នាំបងប្អូនដើម្បីហូបញ៉ាំជាមួយនំប៉័ងរបស់យើងតែម្ដងហ្នឹងហើយអ្នកទាំងអស់គ្នាចូលរួមទស្សនាទាំងអស់គ្នានៅក្នុងវីដេអូនេះទៅម្ដងទៅពីដើមរហូតដល់ចប់តែម្ដងអរគុណទាំងអស់គ្នា